សិស្សបាលធីថ្នាក់ទី9និងទី11ចំនួន 2779 នាក់បានចូលរួមកម្មវិធីបង្កើនចំណេះដឹងទូទៅតាមរយៈការសិក្សាទេសនាទានព្រះពុទ្ធសាសនានៅថ្ងៃទី20ខែតុលាឆ្នាំ2018សាលាបាលធីអន្តរជាតិបានប្រារព្ធពិធីបង្កើនចំណេះដឹងទូទៅតាមរយៈការសិក្សាទេសនាទានព្រះពុទ្ធសាសនាជូនដល់សិស្សានុសិស្សថ្នាក់ទី9ចំនួន2779នាក់ដែលមកពី19សាខានៃសាលាបែលធីអន្តរជាតិដែលមានព្រះគ្រូខៀវម៉លីនព្រះលេខាធិការអនុគុណខណ្ឌចំការមននិងជាព្រះលេខាធិការវត្តមហាមន្ត្រីជាធម្មកថានិងនិមន្តមកសម្ដែងធម៌នាពេលនេះលោកលីប៊ុនឆៃអគ្គនាយករងបែលធីក្រុបនិងជាប្រធានគណៈគ្រប់គ្រងសាលាញូសាខាជាតំណាងដ៏ខ្ពង់ខ្ពស់ឯកឧត្តមបណ្ឌិតលីឆេងតំណាងរាជមណ្ឌលរាជធានីភ្នំពេញនឹងជាអគ្គនាយកបែលធីក្រុបបានមានប្រសាសន៍ថាដើម្បីពង្រឹងគុណភាពអប់រំសម្រាប់សិស្សចំណេះទូទៅនិងភាសាអង់គ្លេសទូទៅក៏ដូចជាដើម្បីឲ្យបងប្អូនសិស្សានុសិស្សបានទទួលនៅចំណេះដឹងបន្ថែមទៀតសាលាក៏បានបង្កើតនិងបញ្ចូលកម្មវិធីសំខាន់ៗទាំង8រួមមាន1កម្មវិធីបង្កើនចំណេះទូទៅកសិស្សថ្នាក់ទី9សិក្សាពីទេសនាទានព្រះពុទ្ធសាសនាខថ្នាក់ទី10សិក្សាពីសុខភាពចំណីអាហារនិងច្បាប់ចរាចរណ៍ផ្លូវគោកកថ្នាក់ទី11សិក្សាពីការយល់ដឹងពីគ្រឿងញៀនជំងឺអេតនិងខថ្នាក់ទី12សិក្សាពីច្បាប់ប្រឆាំងអំពើពុករលួយនិងទូនីតិយុវជននៅក្នុងសង្គម2កម្មវិធីពង្រឹងស្មារតីកកម្មវិធីប្រគល់ប្រជែងនិយាយជាសាធារណៈខកម្មវិធីប្រគល់ប្រជែងនិយាយភាសាអង់គ្លេសកវេទិកាជជែកពិភាក្សាជាសាធារណៈ3កម្មវិធីទេសនាកិច្ចសិក្សាតាមតំបន់ទេសចរនិងតំបន់ប្រវត្តិសាស្ត្រនានាទាំងក្នុងនិងក្រៅប្រទេស4កម្មវិធីសិក្សាតាមទូរទស្សន៍សិស្សបានសិក្សាពីចម្រៀងខ្មែរអង់គ្លេសឬនិទាននិងទស្សនវិក្កមល្បីៗ5កម្មវិធីប្រឡងសំណេរសិស្សចេះស្ទាត់ជំនាញក្នុងការសរសេរកថាខណ្ឌសម្រាប់ថ្នាក់តូចនិងតែងសេចក្តីសម្រាប់ថ្នាក់ធំ6កម្មវិធីប្រគួតប្រជែងកណ្ដាលវិជាសិស្សមានភាពស្ទាត់និងមានភាពរហ័សក្នុងការគិតលេខ7កម្មវិធីប្រគួតប្រជែងទេពកោសលផ្ដល់ឲ្យសិស្សបានបញ្ចេញសមត្ថភាពនិងទេពកោសលរបស់ខ្លួនដែលមានចាប់តាំងពីកំណើត8កម្មវិធីកីឡាសិស្សទទួលបាននូវសុខភាពដោយមេត្រីភាពនិងសាមគ្គីភាពហើយក្នុងឆ្នាំសិក្សានេះសាលាកំណត់យកថ្នាក់វិទ្យាសាស្ត្រស្របតាមកម្មវិធី STEM មាន Scan Technology Engineering Mathematics របស់ក្រសួងអប់រំនិងបង្កើតបន្ទប់ពិសោធន៍ Laboratory សម្រាប់សិស្សថ្នាក់ទី7ដល់ថ្នាក់ទី12ឬមុខវិជ្ជារូបវិទ្យាគីមីវិទ្យានិងជីវវិទ្យាសាលាក៏បានបន្តបើកថ្នាក់បំពេញបន្ថែមនិងថ្នាក់ពិសេសសម្រាប់សិស្សថ្នាក់ទី9និងទី12ផងដែរក្នុងឱកាសនោះផងដែរព្រះគ្រូខៀវម៉ាលីនមកមានសង្ឃដីកាថាព្រះតេជគុណនិមន្តមកសម្ដែងធម៌នៅពេលនេះដើម្បីឲ្យសិស្សានុសិស្សសាលាបាលធីអន្តរជាតិបានយល់ដឹងពីព្រះធម៌និងលើកតម្លៃព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋនិងបញ្ជ្រាបព្រះពុទ្ធអវាទដល់សិស្សានុសិស្សឲ្យយល់ដឹងពីបុណ្យបាបគុណទោសពិសេសអប់រំពង្រឹងសីលធម៌សុជីវធម៌និងចរិយាធម៌ក្នុងសង្គមឲ្យជៀសផុតពីការប្រព្រឹត្តគ្រឿងញៀនស្ទប់ស្កាត់អំពើហិង្សាក្នុងគ្រួសារអំពើអនាចារការរំលោភផ្សេងសន្តិវៈយល់ដឹងពីបញ្ហាសុខភាពនិងជំងឺអេតគ្រោះថ្នាក់ចរាចរណ៍និងក្មេងទំនើងជាពិសេសយុវជនយុវនារីកុមារាកុមារីឲ្យប្រព្រឹត្តតែអំពើល្អនឹងខិតខំរៀនសូត្រដើម្បីឲ្យក្លាយទៅជាទំពាំងស្នងឫស្សីរបស់ប្រទេសជាតិទៅថ្ងៃអនាគត។